ស daido... so ាយ También... ៉ុនសុស្ដីទៅស្ថាគកជនក្នុងព្រះមេសាបារមីនគរត្រាកອນជីទីមេត្រីថ្ងៃនេះថ្ងៃពុធ14កើតខែស្រាបឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែសីហាឆ្នាំ2023 ន <Nee> ាង <Nee> ខ្ញុំពិសីសូមជូនមេត្តាករុណាបរមីនដោយតទៅបរមីនជាតិក្រសួងការពីជាតិបូកសរុបលទ្ធផលប្រចាំខែសីហានិងលើកទីដៅអនុវត្តសម្រាប់ខែកញ្ញាឆ្នាំ2023ក្រសួងសុខាភិបាលលទ្ធផលចង្វាក់សាំងធៀបនឹងចំនួនប្រជាជនសរុប16លាននាក់ មាន95.66%គ្រឿងញៀនបំផ្លាញអនាគតអ្នកក្នុងក្រមគ្រួសារអ្នកខណៈខួតខ្លួនជនពពន់ចំនួន78អ្នកក្នុងបាត់ល្មើសគ្រឿងញៀនទូទាំងប្រទេសព័រមីនអន្តរជាតិច័ន្ទឈប់ធ្វើតេស្ត COVID-19 ជាមួយអ្នកតិសចតចាប់ពីថ្ងៃនេះតទៅរុស្ស៊ីទុបតុលនឹងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកទ្រង់ត្រាយធំបំផុតក្នុងរយៈពេល18ខែ កណ្ឡងម៉ោជ្រីជួរព្រីមខេមរឌានាមជោពីបរទេមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមរឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការ ចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំញាក់តំណងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិក្រសួងកាពីជាតិបូកសរុបលទ្ធផលប្រចាំខែសីហានិងលើកទិសដៅអនុវត្តសម្រាប់ខែកញ្ញាឆ្នាំ2023នាងអ៊ំស្នីនាងផាត រដ្ឋលេខាធិការប្រចាំការក្រសួងការបរទេសនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2023អញ្ជើញដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែសីហានិងលើកទិសដៅអនុវត្តបន្តសម្រាប់ខែកញ្ញាឆ្នាំ2023របស់ក្រសួងការបរទេសកិច្ចប្រជុំប្រចាំខែនេះធ្វើឡើងនៅទីស្តីការក្រសួងការបរទេសដោយមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងការបរទេសតំណាងស្ថាប័នជំន no អគ្គបញ្ជាការដ្ឋានបញ្ជាការដ្ឋានកងតោបជើងគោកបញ្ជាការដ្ឋានកងតោបជើងទឹកបញ្ជាការដ្ឋានកងតោបជើងអាកាស The cat sat on the នេះឧត្តមស្នេយឈុំសុជាតិរដ្ឋលេខាធិការនឹងជិះណែនាំពាកក្រសួងកាពីជាតិបានឲ្យដឹងថាក្នុងខែសីហាឆ្នាំ2023កងយុទ្ធពលខេមរៈភូមិន្ទយកចិត្តទុកដាក់អនុវត្តភារកិច្ចជាក់ស្ដែងចំពោះមុខដោយសម្្រាច់នៅសមិទ្ធផលការងារធំធំដូចខាងក្រោមសកម្មភាពកាតាមតំបន់ព្រំដែនស្ងប់ស្ងាត់ពលមេនអវ័យធំដុំគួរឲ្យកត់សម្គាល់បន្តយកចិត្តទុកដាក់ពង្រឹងកិច្ចការកាពីជាតិលើគ្រប់វិស័យនៅតំបន់ព្រំដែនគោកសមុទ្រធ្វើលបាតជាប្រចាំក្នុងភូមិសាស្ត្រទទួលខុសត្រូវរៀងរៀងខ្លួន ឯច្បាប់ការសន្តិសុខស្នាប់ធ្នាប់សាធារណៈក្នុងប្រទេសមានពីប្លៅប្រសារជាក់ស្ដែងករណីបោះល្មើសអุกក្រិដ្ឋបោះល្មើសមកឈឹមកាត់ឡាងចំនួន300លើកម្ចាស់ការបងក្រាបបានចំនួន160លើកក្រៅពីនេះបន្តយកចិត្តទុកដាក់អនុវត្តការងារបង្វើ ការងារអបរំចិត្តសាស្ត្រនយោបាយសន្តិអារម្មណ៍កងទ័ពការងារកសាងនិងជួសជុលបណ្ដាញការងារបោះសម្អាតក្របមេនការងារបញ្ជូនកងកម្លាំងនិងបំពេញបេសកកម្មរះសារសន្តិភាពក្រុមឆាតអង្គការសហប្រជាជាតិការងារប្រវត្តិសាស្ត្រយោធាការគ្រប់គ្រងនិងអភិវឌ្ឍវិមានឆ្នះឆ្នះព្រមទាំងការងារមួយចំនួនទៀតដោយសម្ដែងបាននូវលទ្ធផលល្អក្នុងនោះលោកឧត្តមសេនីយ៍នៀងផាត់ ដាក់ចេញនៅទិសដៅមួយចំនួនសម្រាប់អនុវត្តក្នុងក្រសួងកាពិជាតិនិងកងឯកភាពក្រមចំណោះក្នុងខែកញ្ញានេះជំរុញឲ្យបន្តកសាងពង្រឹងកិច្ចការពារជាតិគ្រប់វិស័យតាមតំបន់ព្រំដែននិងចូលរួមទប់ស្កាត់បង្ការប γκ ្រាបសកម្មភាពបន្លំមើលគ្រប់ប្រភេទ រំទៀងបន្តអនុវត្តតាមផែនការណែនាំដែលដាក់ចេញនាយឧត្តមសេនីយ៍រដ្ឋលេខាធិការប្រចាំការបញ្ជាបន្ទាន់ទីថាអំពីយុទ្ធសាសន៍បញ្ជាការនរបស់រាជរដ្ឋាភិបាលអាណត្តិទី7បដោតសំខាន់ថ្មីមួយចំណុចទៀតបន្ថែមលើយុទ្ធសាសន៍ចតុកោណការពារអាណត្តិមុនក្នុងនោះមានមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៅយុទ្ធសាសន៍បញ្ជាការសម្រាប់វិស័យការពិជិតនាយឧត្តមសេនីយ៍រំលឹកអំពីស្នាដៃមិនអាចកណនបានរបស់សម្ដេចពិជ័យសេនាធិបតីក្នុងការដឹកនាំ គណៈតុលាការធម្មនុញ្ញជាច្រានអណត្តិកំពុងទៅនឹងចងចាំចិននិចនៅវិរៈភាពរបស់សម្ដេចសម្រាប់វិស័យការពិជាតិនាំមកនៅការរីចចម្រើនរហូតដល់បច្ចុប្បន្ននេះបន្ថែមពីនេះនាយឧត្តមសេនីយ៍លើកឡើងផងដែរអំពីស្ថានភាពនយោបាយដំបន់នឹងពិភពលោកដែលកម្ពុជាបន្តតាមដានយ៉ាងយកចិត្តទុកដាក់នាយឧត្តមសេនីយ៍ជំរុញឲ្យថ្នាក់ដឹកនាំក្រសួងការពិជាតិនិងស្ថាប័នជំន諾ទាំងអស់ខិតខំបំពេញភារកិច្ចនិងគ្រប់ត្រួតចាំពោះការដឹកនាំរបស់នាយឧត្តមសេនីយ៍ឧបនាយករដ្ឋមន្ត្រីទស័យហារដ្ឋមន្ត្រីក្រសួងការពិជាតិធ្វើយ៉ាងណា ថៃរ្សាមរដកនិងអភិវឌ្ឍវិស័យយោធាកម្ពុជាឲ្យកាន់តែរីចម្រើនខ្លាំងក្លាទៅឡាងតាមទៀតផងដែររីកាដោយខ្ញុំបាទមីងហុងទុកចិត្ត Coffee and Tea មានលក់អាហារអាហារសម្រន់និងឱសថជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្ត Coffee and Tea យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ សូមទំនាក់ទំនងដំណងលេខទូរស័ព្ទ093 597 168បរមជ្ឈិការក្រសួងសុខាភិបាលលទ្ធផលចាក់វ៉ាសាំងធៀបនឹងចំនួនប្រជាជនសរុប16លានអ្នកមាន95.66%ក្រសួងសុខាភិបាលបានមកចេញអដឹងថាកំណត់អត្រាចាក់វ៉ាសាំង COVID-19 នៅកម្ពុជាគិតត្រឹមថ្ងៃទី29ខែសីហាឆ្នាំ2023ដែលប្រជាជនអាយុ2 18ឆ្នាំឡើងមាន104%លើកុមារអាយុវិវ័យអាយុ2 12ឆ្នាំទៅ ក្រាម18ឆ្នាំមាន101ក្បៀ38%លោកកុមារអាយុ2 6ឆ្នាំដល់ក្រាម12ឆ្នាំមាន110ក្បៀ95%លោកកុមារអាយុ5ឆ្នាំមាន143ក្បៀ47%លោកកុមារអាយុ3ឆ្នាំដល់ក្រាម5ឆ្នាំមាន83ក្បៀ84%ក្រសួងសុខាភិបាលនៅថ្ងៃទី30ខែសីហាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានរោគឃើញអ្នកឆ្លង COVID-19 នោះទេ គណៈនិជាស័ក្តិស្បាយក៏គ្មានដែររាយការណ៍ដល់ខ្ញុំបាទពិសេសផលិតផលថ្មីឈុត Jensen ជីញជួររួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic <coughs> Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីចម្ពូរប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្អាតស្អាតគំពេញជាមួយក្រុមហ៊ុន Lavie នឹងធ្វើឲ្យមុខអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 60 16 68 149ព័ត៌មានជាតិគ្រឿងញៀនបំផ្លាញអនាគតអ្នកក្នុងក្រុមគ្រោះសាណែខណៈខត់ខ្លួនជូនពះពាន់ចំនួន78អ្នកក្នុងប័ណ្ណលម្អគ្រឿងញៀនទូទាំងប្រទេស ជនសង្ស័យចំនួន78នាក់ស្រី6នាក់ត្រូវបានសម្បត្តិការខុតខ្លួនក្នុងប្រតិបត្តិការបង្រ្កាបបដិល្មើសគ្រឿងញៀនចំនួន34ករណីទូទាំងប្រទេសកាលពីថ្ងៃទី29ខែសីហាឆ្នាំ2023ដូចនេះសូមជឿឲ្យឆ្ងាយពីគ្រឿងញៀនព្រោះគ្រឿងញៀនបំផ្លាញអនាគតអ្នកនិងក្រុមគ្រួសារអ្នកក្នុងចំណោមជនសង្ស័យចំនួន78នាក់រួមមានដឹកជីនជូនរក្សាតុគ16ករណីខុត34នាក់ស្រី3នាក់ដាំដុះ1ករណីខុត0នាក់ស្រី0នាក់និងប្រាប្រាស់17ករណីខុត44នាក់ស្រី3នាក់វត្ថុត បានចាប់យកសារពណ៍ក្នុងថ្ងៃទី29ខែសីហារូមៀនមេតតាមីនវីតាមីនម៉ាតាកោស្មើនឹង71ក្បៀស25ក្រាមនិង4កញ្ចប់តូចកេតាមីនខេស្មើនឹង67ក្បៀស39ក្រាមនិងកញ្ឆាស្មើនឹង358ដុំក្នុងប្រតិបត្តិការនោះមានលទ្ធផលខាងលើ13អង្គភាពបានចូលរួមបងក្រាបក្នុងនោះកម្លាំងនគរបាលជាតិ9អង្គភាពនិងកម្លាំងកងរ я វុធហ័ត4អង្គភាព រិកាដែលខ្ញុំបាទមេងហុងព្រេងម៉ាស៊ីន V Pro ជាព្រេងម៉ាស៊ីនលេខ1ដែលប្រាពន៍បច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកអត្ថប្រយោជន៍របស់ព្រេងម៉ាស៊ីន V Pro កាត់បន្តួយកម្ដៅក្នុងម៉ាស៊ីនបានរហ័សកាត់បន្តួយសំណឹករិលនៃគ្រឿងម៉ាស៊ីនកាត់បន្តួយផ្សែងពុលប៉ះពាល់បរិស្ថានបងការនធមពុលដល់ម៉ាស៊ីនមានសន្ទុះខ្លាំងក្លាសនសំសំចាប់ព្រេងសាំងបាន20%សូមទំញាក់តំណងតាមលេខទូរស័ព្ទ085 85 21 21 012 46 56 92អាស័យដ្ឋានផ្ទះលេខ33 ផ្លូវលេខ14បូរីពិភពថ្មីជូកវ៉ា2ព័ត៌មានអន្តរជាតិចិនឈប់ធ្វើតេស្តកូវីដ -19 ជាមួយអ្នកទេសចរចាប់ពីថ្ងៃនេះតទៅ ចាប់ពីថ្ងៃទី30ខែសីហាភៀវដែលចូលប្រទេសចិននឹងមានត្រូវការការធ្វើតេស្តរហ័សសម្រាប់កូវីដ19នោះទេនេះត្រូវបានគេຈັດទុកថាជាព្រឹត្តិការណ៍សំខាន់មួយក្នុងការបើកដំណើរការឡើងវិញរបស់ប្រទេសចិនបន្ទាប់ពីការរក្សាការរឹតបប្ដិងយូរតតោងនឹងការកាពីការរឹតបប្ដិងនៃជំងឺកូវីដ19តម្រូវការសម្រាប់ការធ្វើតេស្តរហ័សសម្រាប់កូវីដ19ត្រូវបានអនុវត្តដោយប្រទេសចិនចាប់តាំងពីថ្ងៃទី29ខែមេសាឆ្នាំនេះដោយជំនួយវិធីសាស្ត្រ test PCR បន្តមកតម្លៃនៃការធ្វើតេរហៈ មានសុពលភាពរយៈពេល48ម៉ោងចាប់តាំងពីខែធ្នូឆ្នាំមុនប្រទេសចិនបានចាប់ផ្ដើមមធុខបន្ថយវិធីនការត្រួតពិនិត្យការរាតត្បាតជាបណ្ដាបណ្ដាកាលពីដើមឆ្នាំនេះប្រទេសចិនបានដកវិធីនការធ្វើចតារលិស័ខសម្រាប់ភៀវបរទេសឲ្យទៀមទាតែការប្រកាសលទ្ធផលតែ PCR តែប៉ុណ្ណោះយោងតាមរដ្ឋាភិបាលអន្តរប្រវេរបស់ប្រទេសចិនការមកដល់សរុបចំនួន168លានអ្នកទៅកាន់និងមកពីប្រទេសចិនដឹកគោកត្រូវបានកត់ត្រានៅក្នុងឈរមីសទី1នៃ ឆ្នាំនេះពលគឺត្រឹមតែ49%នៃកម្រិតឆ្នាំ2019តែប៉ុណ្ណោះដែលអាញាធទិនបាននិយាយថាចំនួននេះមានតែជនបរទេសចំនួន8.4លានអ្នកតែប៉ុណ្ណោះហើយมันមានតន្ន័យលំអិតអំពីចំនួននៃការមកដល់អន្តរជាតិនោះទេយោងតាមកេរហតពរទេសចរ Strawwall Post ថ្មីថ្មីនេះ Data Airline បានពង្រឹកការវិភាគហោះហើររបស់ខ្លួនទៅកាន់ប្រទេសចិនក្រុមហ៊ុនអាកាសចរនេះផ្ដល់ជើងហោះហើរចំនួន10ក្នុងមួយថ្ងៃពី ក្រុងសៀតធอลនិងដេត្រយត្រូវការនគរបាលអន្តរជាតិសៀងហៃពូតុងបានចាប់ផ្ដើមពីថ្ងៃទី29ខែតុលាករណីរំពឹងឋាននៅខែមិនិលឆ្នាំ2024ក្រុមហ៊ុនអាកាសចរដេតាយអេឡាញនិងពង្រីកសេវាកម្មរបស់ខ្លួនត្រូវការនគរបាលអន្តរជាតិក្នុងទីក្រុងសៀងហៃពីទីក្រុង Los Angeles សហរដ្ឋអាមេរិកជាមួយនឹងប្រែកង4ជើងក្នុងមួយសប្តាហ៍ដែលជាផ្លូវថ្មីទាំងស្រុងរបស់ក្រុមហ៊ុនអាកាសចររាយការណ៍ដល់ខ្ញុំបាទពិសេសដំណឹងពិសេស នោះឡតេតិជនដែលតែងតែគមត្រូលលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុន tham ឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmontham.com ព័រមៀនអន្តរជាតិរុស្ស៊ីទុបតុលនឹងការវិប្រហាដោយយន្តហោះគ្មានមនុស្សបើកទ្រុងត្រីធំបំផុតក្នុងរយៈពេល18ខែកន្លងមក សារព័ត៌មាន AFP បានផ្សាយថាការវេប្រហារថ្មីទៅលើរុស្ស៊ីដោយយន្តហោះគ្មានមនុស្សបើកត្រង់ត្រីធម្មផលមិនធ្លាប់មានទៅលើប្រទេសរុស្ស៊ីក្នុងរយៈពេល18ខែកន្លងមកក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃទី30ខែសីហាកម្លាំងទាហានរុស្ស៊ីបានតុបស្កាត់ការវេប្រហារដោយយន្តហោះគ្មានមនុស្សបើកជាច្រើននៅតាមបណ្ដាខេត្តអ៊ុយក្រែននៅក្នុងសេចក្តីប្រកាសកម្លាំងទាហានការពីនាកាសបានបញ្ជាក់ទម្លាក់យន្តហោះគ្មានមនុស្សបើកដែលព្យាយាមវេប្រហារហេដ្ឋារចនាសម្ព័ន្ធរបស់រុស្ស៊ីសារព័ត៌មាន AFP បានផ្សាយថាអភិបាលតំបន់មេណេ នៅក្នុងប្រទេសរុស្ស៊ីបានឲ្យដឹងនៅថ្ងៃពុតិទី30ខែសីហានេះថាអាកាសយានដ្ឋានមួយរបស់រុស្ស៊ីស្ថិតនៅក្បែរដំបន់ព្រំដែនជាមួយប្រទេសអេស្ទូនីបានរងការវាយប្រហារដោយយន្តហោះដ្រូនខណៈមានសេចក្តីរាយការណ៍ថាយន្តហោះមួយចំនួនរងការខូចខាតអភិបាលដំបន់លោក Mikael Vädernico ដែលបានអះអាងថាลูกផ្ទាល់បានស្ថិតនៅកន្លែងកើតហេតុបានបង្រោះវីដេអូ 1នៅលើបណ្ដាញ Telegram ពីភ្លើងឆេះយ៉ាងសន្ធោសន្ធៅអមជាមួយសំឡេងផ្ទុះនិងស៊ីរ៉ែនលោកបញ្ឋានទីថាយោធារុស្ស៊ីបានធ្វើទប់ទល់នឹងការវាយប្រហារដោយយន្តហោះដ្រូននៅអាកាសយានដ្ឋានស្កូវហើយអាញាធរកំពុងវិដំឡៃពីការខូចខាតតែมันមានអ្នកស្លាប់ ឬរោងរបោះនោះទេអាកាស៊ីយ៉ាណានឋានស្កូវស្ថិតនៅទីក្រុងស្កូវមានចម្ងាយ800គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែននិងស្ថិតនៅក្បែរព្រំដែនជាមួយប្រទេសឡេតូនីនិងអេស្តូនីភ្លៀមភ្លៀមខាងក្រសួងកាភិជ្ជរុស្ស៊ីមិនបានធ្វើអត្ថាធិប្បាយអ្វីនោះទេតែទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាស់ដោយប្អိုက်លឺការស្រងសំដីពីមន្ត្រីផ្នែកសេវាសង្គ្រោះបន្ទាន់បានឲ្យដឹងថាយន្តហោះដកជញ្ជូនទុនធនធាន4គ្រឿងបានរងការខូចខាត ريكا ដូចខ្ញុំបាទមេងហុងតាមបីតតួបានកម្មវិធីថ្មីថ្មីចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័រមានចិត្តនិងអនត្រាចិត្តដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigonNew នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច